បាទជម្រាបសួរបងប្អូនទាំងអស់គ្នាដែលចូលមកកាន់វីដេអូរបស់ Channel Thick PX វីដេអូនេះខ្ញុំសូមបង្ហាញពីគន្លឹះតិចតួចសម្រាប់បងប្អូនណាដែលគាត់បានដឹងពីរបៀបផ្ញើ location ឲ្យទៅមិត្តភ័ក្តិឬក៏អ្នកណាដែលបងប្អូនដែលចង់ផ្ញើឲ្យដូចឧទាហរណ៍ថាយើងទៅឆ្ងាយយើងឬក៏ជិតក៏ដោយបើសិនជាម្នាក់ម្ខាងអត់ស្គាល់ផ្លូវយើងគ្រាន់តែផ្ញើ location ឲ្យគេទៅគេនឹងអាចមកដល់កន្លែងដែលយើងកំពុងតែនៅបានហើយបាទបងប្អូនធ្វើមកតាមខ្ញុំមកបាទចូលមកក្នុង Messenger បន្ទាប់មកឧទាហរណ៍ថាខ្ញុំចង់ផ្ញើឲ្យទៅអ្នកណាម្នាក់នៅក្នុងហ្នឹងខ្ញុំផ្ញើឲ្យម្នាក់នេះចុះបាទបន្ទាប់មកទៀតយើងចុចសញ្ញាសញ្ញាបូកនេះបន្ទាប់មកទៀតយកពាក្យថា location បាទវានឹងលោតបែបហ្នឹងប៉ុន្តែបើបងប្អូនមិនទាន់នឹងបើក location វានឹង load ពីផ្សេងខ្ញុំសូមបិទ location សិនឧទាហរណ៍អីសិនបាទខ្ញុំបិទ location វានឹង load បែបហ្នឹងបាទខ្លោះមកអាហ្នឹងខ្ញុំបិទ location ហើយខ្ញុំផ្ញើម្ដងទៀតចុចសញ្ញាបូកបន្ទាប់មកពាក្យបន្ទាប់មកទៀតរើសពាក្យថា location វាលោតបែបហ្នឹងបងប្អូនក៏ប្រហែលជាលោតបែបហ្នឹងដែរចុចចូលមកទិញអ្នកបងប្អូនចុច turn on អូខេបន្ទាប់មកទៀតបងប្អូនដាក់ទីតាំងខ្លួនឯងនេះគឺទីតាំងរបស់យើងនៅលោតសញ្ញានេះគឺទីតាំងរបស់យើងបងប្អូនចុចសញ្ញារូបនេះរូប location ហ្នឹងបាច់គឺវាចាប់កន្លែងទីតាំងរបស់យើងបានហើយអញ្ចឹងបងប្អូនចុចពាក្យថា send location អូខេអូខេរួចរាល់បើប៉ុណ្ណឹងគឺរួចរាល់ហើយខាងគេគ្រាន់តែចុចចូល location ដែលយើងផ្ញើទៅគឺអឺជាការរួចរាល់ហើយមួយទៀតបើសិនជាបងប្អូនមិនអាចផ្ញើអញ្ចឹងបានបងប្អូនគួរតែចូលមើលនៅក្នុងអេបមានឈ្មោះថា location បងប្អូន locationlocation អូខេអាសំទោសបងប្អូនរូបអឺរកពាក្យថា map បងប្អូនចុចមកនេះបងប្អូន map នេះហើយចុចចូលទៅបើសិនជាបងប្អូនពេលចុចចូលទៅគឺលោតបែបហ្នឹងគឺអត់មានបញ្ហាអីទេប៉ុន្តែបើបងប្អូនចុចទៅប៉ុន្តែបើបងប្អូនចុចទៅអត់ចូលគឺត្រូវការ update នៅក្នុង Play Store បងប្អូនគ្រាន់តែចូលទៅក្នុង Play Store មកបន្តមកទៀតវាយពាក្យថា map បាទ map អូខេបន្តមកទៀតបងប្អូនចុចលើពាក្យថាអឺ map Google Map ហ្នឹងមកគឺវាលោតពាក្យថាអឺ update កន្លែង open នេះប៉ុន្តែបើសិនជាបងប្អូនអត់អីគឺវាអត់លោតពាក្យ update ទេឃើញពាក្យថា open និង uninstall ចោលបាទវីដេអូនេះគឺមានតែប៉ុណ្្នឹងទេបងប្អូនជម្រាបលាជួបគ្នាវីដេអូក្រោយបាយបាយ